សហរដ្ឋអាមេរិកកាលពីថ្ងៃទី29បានបើកការវាយប្រហារតាមអាកាសដើម្បីប្រឆាំងនឹងយានយន្តមួយដែលបង្កការគំរាមកំហែងដល់អាកាសយានដ្ឋានទីក្រុងកាប៊ុលដោយការវាយប្រហារនេះបានសម្រាប់ជនស៊ីវិលចំនួន9នាក់ក្នុងនោះមានកុមារផងដែរសហការឧបត្ថម្ភដោយធនធានគីអភិវត្តជនបដ្ឋនឹងកសកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គម យោងតាមសារព័ត៌មាន VOE របស់អាមេរិកបានដឹងថាការវាយប្រហារដោយយន្តហោះ drone របស់សហរដ្ឋអាមេរិកលើគោលដៅក្រុម ISK នៅក្បែរអាកាសយានដ្ឋានទីក្រុងកាប៊ុលបានស្លាប់ជនស៊ីវិលយ៉ាងហោចណាស់9នាក់ក្នុងនោះមានកុមារហើយយោធាអាមេរិកបានសម្ដែងការសោកស្ដាយចំពោះករណីនេះនៅក្នុងសេចក្តីថ្លែងការណ៍របស់យោធាអាមេរិកបានសរសេរថាយើងដឹងអំពីរបាយការណ៍នៃការស្លាប់របស់ជនស៊ីវិលបន្ទាប់ពីការវាយប្រហាររបស់យើងទៅលើរថយន្តមួយនៅទីក្រុងកាប៊ុលសហរដ្ឋអាមេរិកកំពុងស៊ើបអង្កេត ដែលហើយយើងនឹងមានការសោកស្ដាយយ៉ាងខ្លាំងចំពោះការបាត់បង់ជីវិតនៃជនស្លូតត្រង់ យោធាអាមេរិកបាននិយាយថាកងកម្លាំងរបស់ខ្លួនបានវាយប្រហារយន្តយន្តមួយដែលគំចាត់ការគម្រាមកំហែង ICK ដែលជាលទ្ធផលការវាយប្រហារតាមអាកាសត្រូវបានគេវាយដំឡៃហើយការផ្ទុះជាបន្តបន្ទាប់អាចបណ្តាលឲ្យមានស្លាប់ក្នុងរបួសបន្តែមទៀតយោងតាមប្របាយការណ៍នៅក្នុងកាសែត The New York Times ការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើកឬដ្រូនរបស់យោធាអាមេរិកបានសម្ລັບជនស៊ីវិលដល់ទៅ9នាក់ហើយក្នុងនោះមានកុមារផងដែរទីភ្នាក់ងារព័ត៌មាន AP បានរាយការណ៍ថាអ្នកចិត្តខាងមេញបាននិយាយថា ប័នប្រម៉ូសសក្តសពខ្មែរបន្តពីមានការវាយប្រហារហើយធ្វើឲ្យមានការផ្ទុះជាច្រើននៅខាងក្នុងផ្ទះគូបញ្ជាថាប្រតិបត្តិការវាយប្រហារលើពួកអង្គការរ៉តអ៊ីស្លាមរបស់យូទិអាមេរិកនេះធ្វើឡើងកិតចាប់តាំងពីពេលវគ្គកំពតុះឡើងនៅអាកាសយានដ្ឋានក្រុងកាប៊ុលកាលពីថ្ងៃប្រហ័សទី26ខែសីហាដែលបានបងកកឲ្យមនុស្សយ៉ាងហោចណាស់ស្លាប់85នាក់ក្នុងនោះមាន13នាក់ជាទីហានអាមេរិកហើយលោកចៅបៃដិនបានសន្យាថាលោកនឹងសងសឹកវិញ